ការរស់នៅរបស់មនុស្សដែលគេប្រាថ្នាចង់បានបំផុតនោះគឺសេចក្តីសុខសន្តិភាពទាំងផ្លូវកាយនិងផ្លូវចិត្តនៅក្នុងទ្រឹស្ដីរបស់ព្រះពុទ្ធសាសនាបានចែងថាមនុស្សអាចសាងសេចក្តីសុខសន្តិភាពបានលុះត្រាតែគេនាំគ្នាអនុវត្តឬរក្សាសិល5ឲ្យបានខ្ជាប់ខ្ជួនពីព្រោះសិល5នេះគឺជាច្បាប់មួយដែលនិយាយតាក់ទងទាំងស្រុងទៅនឹងជីវិតរស់នៅប្រចាំថ្ងៃរបស់មនុស្សជាតិដូចជាសិលទី1ដែលហៅតាមភាសាបាលីថាបាណាតិបាតាវេរមណីជាដើមពាក្យនេះសំដៅអប់រំបណ្ដុះគំនិតបុគ្គលម្នាក់ៗឲ្យមានធម៌មេត្តាមិនបៀតបៀនដល់គ្នានឹងគ្នាឬមិនផ្ដាច់ផ្ដិលអាយុជីវិតផងគ្នាដែលសូម្បីតែសត្វតូចតាចក៏មិនបៀតបៀនឲ្យបាត់បង់ជីវិតដែរអ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនាបានបញ្ជាក់ថាសិលទី1ឬសិក្ខាបទទី1គឺជាច្បាប់យ៉ាងសំខាន់ដែលបង្ហាញពីគុណតម្លៃជីវិតមិនថាជីវិតមនុស្សឬជីវិតសត្វទេពីព្រោះបុគ្គលគ្រប់រូបគឺសុទ្ធសឹងតែស្រឡាញ់ជីវិតរបស់ខ្លួនព្រះដេចព្រះគុណព្រះភិក្ខុឈួនចម្រើនគង់នៅវត្តអាស្រមជំនាប់ស្រុកព្រៃឈរខេត្តកំពង់ចាមបានមានព្រះថេរដីកាបញ្ជាក់អំពីអត្ថន័យនៃសិលទី1នេះថាគឺជាច្បាប់អប់រំទូនមានរបស់ព្រះពុទ្ធសាសនាដែលលើកតម្កើងមនុស្សឲ្យចេះគោរពជីវិតគ្នាទៅវិញទៅមកគឺមានន័យប្រហាក់ប្រហែលគ្នាទៅនឹងច្បាប់សិទ្ធិមនុស្សដែលគេកំពុងតែផ្សព្វផ្សាយសប្តាហ៍ថ្ងៃនេះដែរគឺសិទ្ធិរស់រានមានជីវិតសពសត្វទាំងអស់នឹងតែងតែត្រូវការរស់នៅសូម្បីតែរូបកាយនិងវិកលវិការខ្វាក់ខ្វិនយ៉ាងណាក៏ដោយនឹងតែងតែស្រឡាញ់នៅអាយុជីវិតខ្លួនមិនចង់ឲ្យអ្នកដទៃមកបៀតបៀនដល់ការរស់នៅរបស់ខ្លួនទេដូច្នេះគេតែងតែខំរកវិធីផ្សេងៗដើម្បីរក្សាការរស់នៅរបស់គេនឹងឲ្យបានស្ថិតនៅដូច្នេះការនៅសំដែងអំពីបាណាតិបាតនឹងសិទ្ធិមនុស្សនឹងគឺជាគោលការណ៍មួយជាគ្រឹះមួយសំខាន់ណាស់ដែលលើកតម្កើងក្នុងសិទ្ធិនៃការរស់នៅរបស់មនុស្សនិងសត្វសត្វទាំងអស់ជំនុំពរចំណែកឯសិលទី2ឬសិក្ខាបទទី2ដែលភាសាបាលីថាអតនេទានាវេរមណីគឺសំដៅអប់រំមនុស្សមិនឲ្យបៀតបៀនលួចឆក់ប្លន់ទ្រព្យសម្បត្តិគ្នាទេបើទោះបីជាទ្រព្យសម្បត្តិនោះមានតិចឬច្រើនក៏ដោយពីព្រោះថាធម្មតាមនុស្សគ្រប់រូបមុននឹងបានទ្រព្យសម្បត្តិឯណានីមួយជាកម្មសិទ្ធិរបស់គេគឺម្នាក់ៗបានប្រឹងប្រែងបញ្ចេញកម្លាំងពលកម្មបញ្ញាស្មារតីគ្រប់បែបយ៉ាងដូច្នេះនៅពេលដែលគេបានទ្រព្យសម្បត្តិមកហើយគេពិតជាស្រឡាញ់ទ្រព្យសម្បត្តិដែលខ្លួនគេរកបានមកនោះអ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនាបានបញ្ជាក់អំពីសារៈប្រយោជន៍នៃការរក្សាសិលទី2នេះថាបើមនុស្សទាំងអស់នាំគ្នារក្សាសិក្ខាបទនេះឲ្យបានជាប់លាប់គឺសង្គមជាតិនោះនឹងមានទំនុកទុកចិត្តផ្ដល់សុខសន្តិភាពឲ្យគ្នាដោយមិនចាំបាច់ភ័យព្រួយថាមានអ្នកណាមកគំរាមកំហែងលួចឆក់ប្លន់ទ្រព្យសម្បត្តិរបស់ខ្លួនឡើយហើយនៅក្នុងផ្ទះក៏សឹងតែមិនចាំបាច់ចាក់សោការពារក៏បានចំពោះសិលទី3វិញដែលភាសាបាលីថាកាមេសុមិច្ឆាចារាវេរមណីគឺសំដៅអប់រំអំពីគុណធម៌របស់មនុស្សម្នាក់ៗដែលមានធម៌សញ្ញាខ្ពង់ខ្ពស់ប្រសើរជាងសត្វពិសេសគឺមិនប្រព្រឹត្តរំលោភបំពានរាងកាយអ្នកដទៃរួមមានប្រពន្ធកូនចៅប្តីស្រីរបស់គេជាដើមអ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនាបានបញ្ជាក់ទៀតថានៅក្នុងពិភពលោករួមទាំងប្រទេសកម្ពុជាផងសពថ្ងៃបានកើតមានអំពើប្រព្រឹត្តខុសឆ្គងក្នុងសិក្ខាបទទី3នេះរហូតដល់បុគ្គលខ្លះវង្វេងវង្វាន់មិនដឹងខុសត្រូវដូចជាឪពុករំលោភបំពានកូនស្រីខ្លួនឯងបង្កើតមានអំពើជួញដូរស្ត្រីឬកុមារីអំពើជះទឹកអាស៊ីតដាក់គ្នាមានបញ្ហាកើតជំងឺតម្កាត់ព្យាបាលមិនជាដូចជាជំងឺអេដស៍បញ្ហាទាំងអស់នេះក៏ដោយសារតែមនុស្សទាំងនោះមិនរក្សានិងឲ្យតម្លៃសិក្ខាបទឬសិលទី3នេះឯងព្រះដេចព្រះគុណព្រះភិក្ខុឈួនចម្រើនគង់នៅអាស្រមវត្តជំនាប់ខេត្តកំពង់ចាមបានមានព្រះថេរដីកាថាការដាច់សិលឬមិនគោរពសិក្ខាបទទី3គឺធ្វើឲ្យមនុស្សទាំងប្រុសស្រីរងទុក្ខលំបាកឈឺចាប់ទាំងផ្លូវកាយនិងផ្លូវចិត្តប្រិយប្រពន្ធយើងមានហើយយើងមានចិត្តអនុគ្រោះដល់គ្នាទៅវិញទៅមកទៅមិនមានចិត្តវាចវេប្រែទៅមានថ្មីនឹងធ្វើឲ្យសង្គមក្រុមគ្រួសារយើងនឹងបានសេចក្តីសុខហើយយើងនឹងផ្ដល់នៅចំណែកសេចក្តីសុខយ៉ាងធំទៀតដល់សង្គមក្រុមគ្រួសារដែលនៅជុំវិញខ្លួនយើងថ្នាក់ដែលយើងមិនបៀតបៀនមិនប្រព្រឹត្តខុសក្នុងភរិយាគេស្វាមីគេក្នុងកូនប្រុសកូនស្រីគេតាំងចេតនាវាចាការប្រព្រឹត្តខុសនៅក្នុងការមិនពោរីឯសិលទី4ដែលមានជាភាសាបាលីថាមុសាវាទាវេរមណីគឺចង់អប់រំមនុស្សឲ្យរក្សាសម្ដីត្រូវវាចាត្រូវដោយមិនពោលពាក្យកុហកញុះញង់សោកសៀតផ្លែផ្កាចាក់ដោតត្រគោះបោះបោកដាក់អ្នកដទៃឬមិនពោលពាក្យរាយមាយលេះលោះឥតប្រយោជន៍ជាដើម
នៅក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាបានចែងថាការរក្សាសិក្ខាបទទី4នឹងនាំមកនូវសុខសន្តិភាពដល់មនុស្សផងគ្នាពីព្រោះមនុស្សគ្រប់រូបមិនថាក្មេងចាស់ប្រុសស្រីគឺចង់បានតែសម្ដីល្អនិងសម្ដីស្មោះត្រង់ដូច្នេះប្រសិនបើបុគ្គលឯណានីមួយមិនគោរពរក្សាសិលទី4នេះឲ្យបានជាប់លាប់ទេហើយគេប្រើពាក្យមិនសមរម្យទៅលើអ្នកដទៃគឺអ្នកដែលទទួលរងនៅពាក្យនេះនឹងមិនសប្បាយចិត្តទេហើយអាចនឹងឈានទៅរកការប្រើអំពើហិង្សាចំពោះសិលទី5ដែលហៅតាមភាសាបាលីថាសុរាមេរយៈមជ្ជបមាទដ្ឋានាវេរមណីគឺអប់រំមនុស្សអំពីទុក្ខទោសនៃការប្រើប្រាស់គ្រឿងស្រវឹងគ្រឿងញៀនផងទាំងឡាយនៅក្នុងសង្គមខ្មែរបច្ចុប្បន្នគេឃើញមានបញ្ហាគ្រោះថ្នាក់ជាច្រើនដល់អាយុជីវិតនិងសុខភាពមនុស្សដែលបណ្ដាលមកពីការសេពគ្រឿងស្រវឹងគ្រឿងញៀននេះប៉ុន្តែទោះជាយ៉ាងនេះក្តីទាំងអ្នកប្រើប្រាស់ទាំងអ្នកលក់ទំនិញនិងទាំងថ្នាក់ដឹកនាំប្រទេសគ្រប់ជាន់ថ្នាក់នៅមើលស្រាលនៅឡើយពីបញ្ហានេះព្រះមេគុណខេត្តកំពង់ស្ពឺព្រះតេជព្រះគុណឌូវ៉ាន់ឌឿនបានមានព្រះថេរដីកាថាគ្រឿងស្រវឹងគ្រឿងញៀនគឺជាថ្នាំពិសមួយដែលអាចសម្លាប់មនុស្សបានបើគេនៅតែបន្តការប្រព្រឹត្តប្រការនោះហើយទើបនៅក្នុងព្រះពុទ្ធសាសនាបានបង្ហាញផ្លូវឲ្យមនុស្សនាំគ្នារក្សាសិក្ខាបទទី5នេះដោយវាចាកការសេពគ្រឿងស្រវឹងគ្រឿងញៀនចឹងទេសូមឲ្យញោមញាតិពុទ្ធបរិស័ទមិនថាចាស់ក្មេងប្រុសស្រីបឋមវ័យមជ្ឈិមវ័យបច្ឆិមវ័យឲ្យមានសិលនៅក្នុងខ្លួនទាំងអស់គ្នាអតីតគ្រូជំនួយវិបស្សនាព្រះតេជព្រះគុណសង្ឃពោធិនាមដើមពូតុងហាវគង់នៅវត្តឧណាឡោមក្រុងភ្នំពេញបានមានព្រះថេរដីកាដែរថាសិលទាំង5ឬសិក្ខាបទទាំង5គឺជាច្បាប់សម្រាប់ទូនមានអប់រំមនុស្សទាំងអស់មិនថាជាតិសាសន៍ណានោះទេអ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនាបានបញ្ជាក់ដែរថាការកាន់សិលឬរក្សាសិលមិនមែនចាំទាល់តែមានវ័យចាស់ជរាបានរក្សាឬក៏ទៅសុំសិលពីព្រះសង្ឃនៅវត្តអារាមនោះឡើយសិលនេះបើពោលឲ្យចំគឺមានន័យប្រៀបដូចជាសិរៈឬក្បាលរបស់មនុស្សប្រការនេះហើយបើមនុស្សគ្រប់រូបក្នុងសង្គមមួយមិនរវល់អើពើយកចិត្តទុកដាក់នាំគ្នារក្សាសិល5ចាប់តាំងពីបឋមវ័យឡើងទៅឲ្យបានជាប់ជាប្រចាំទេនោះគឺប្រៀបដូចជាគេមិនថែរក្សាក្បាលរបស់គេឲ្យគង់វង្សដែរអ្នកប្រាជ្ញដដែលបានបន្តថាបើគេមិនរក្សាសិលឬមិនរក្សាក្បាលឲ្យគង់វង្សពេលនោះការប្រព្រឹត្តទៅនៃដំណើរជីវិតរស់នៅក៏រមែងជួបប្រទះនៅវិបត្តិទុក្ខទោសមិនមានសេចក្តីសុខសន្តិភាពទាំងនៅក្នុងសង្គមគ្រួសារសង្គមការងារឬក៏សង្គមជាតិនោះឡើយខ្ញុំកែវពេជ្រមេតាវិទ្យុអាស៊ីសេរីក្រុងភ្នំ